បស់ចាក់ទៀតបាទកាន់មកនេះបាត់មុខបរិយាបរិយានឹងយូរដែរបាទឥឡូវមកជួបបាទបាទជាចោសំពងជ័យទុកកៅដាទឹកទី1គាត់ទៅទៅទៅបាទមុននេះក៏តស្អាតបាទកៅដាល្អកណ្ដាប់ដៃហើយទាត់ក្រោមមួយតែជើងគាត់មានបញ្ហាគាត់ទៅទាត់បាទឡើយបាទហើយយើងមើលអស់គ្នាបាទបងប្អូនបាទកាលណាយើងកែហ្នឹងមិញបាទតោះតែមានលោហិតទៀតឯងគូនេះបាទគូមុននេះខ្ញុំពេញមុខបាទពេញមុខហើយប្រឡាក់ដល់កូនដៃគូមកខាងទៀតបាទកូនថាលោកពេញសំខាន់គឺពេញសម្បត្តិបាទសប្តាហ៍មុនហូបដៃគូសន្លប់បាទសប្តាហ៍នេះសន្លប់ទៀតបាទមិនធម្មតាជើងស្បៃមកមកយេស៊ីគាត់ទេបាទពេញសម្បត្តិដៃគូណាបាទគូទី2ទឹកទី3បាទរហូតទៅ
លោកកៅតាកៃសុនបើគាត់មួយចូលកៃមុនទៀតបាទគាត់ក្រោមមុនទៀតបាត់កៃធំបាទចិត្តឲ្យមានបាត់កៃស្បាយកៃលោកកៃទៅវិញគូនោះមកកៃសុនមកក្រោមបាំងខ្លួនបាទបកកៃដាក់គុំខូចជើងមកហើយបាទประกวดตา
ក្រុមក្រុមកីឡាករចិត្តពលីគ្នាកីឡាករប្រកបភ្ញៀវដល់កីឡាករប្រកបភ្ញៀវលោកកែតាលោកកញ្ញាកថាបច្ចុប្បន្នបានប្រកួតនៅទឹកទី 4